សិរិធិតិមតិតេជោចយសតិមហាតិមហាគុណាបរិមិតបញ្ញាតិការសសប្បន្តរាយនិវរណសមាទាសភគវតោអរហតោសម្មាសម្ពុទ្ធំបុរសលក្ខណានុភាវេណអសិជានុជាញ្ជនីនុភាវេណអាតតរសតមង្គលានុភាវេណឆាបនរាជានុភាវេណកេតមិលានុភាវេណទសបាមនិតសអុបបារមិតានុភាវេនិតសបរមាតបារមិតានុភាវេនិសីលសមាធិបញ្ញានុភាវេនិពុទ្ធានុភាវេនិធម្មាមនុភាវេនិតេជានុភាវេនិអាធានុភាវេនិពលានុភាវេនិញ្ញាយធម្មានុភាវេនិចតុរាសីទសាសធម្មខន្ធានុភាវេនិវលោកតរធម្មាមភាវេនិអង្គិកមេគីនុភាវេនៈអតសម្មាបច្ចានុភាវេនៈចលភេញានុភាវេនៈចតុសច្ចញានានុភាវេនៈទសពលញានានុភាវេនៈសាពញ្ញុតាញានានុភាវេនៈមេត្តាករុណាមុទិតាឧបេក្ខានុភាវេនៈសាពបរតានុភាវេនៈរតនាទយសរណានុភាវេនៈតយអានសាបរកសោកបាតវតោកតោមនាសបាយាសាវិនាសន្តសាពអន្តរាយាពវិនាសន្តសាមចន្ទតិខេយុកាតយហង្ហោទសតវាសជីវេនសមាគិកាហន្តសាបតិយអាកាសបាបតវនភូមិគាំងគាមហាសមោទិយអារកកាទេវតាសទិយតមហេខន្តោភវតុសាពមង្គលង្រាខន្តសាពទេវតាសាពពុទ្ធានុភាវេនសទិយសោតិពវន្តតេភវតុសាពមង្គលង្រាខន្តសាពទេវតានុភាវេនសទិយសោតិពវន្តតេភវតុសាពមង្គលង្រាខន្តសាពទេវតាសាពសង្ឃីនុភាវេនតតេនាខតយាកភោតានាំបាបកហនិវរណាបរតតាសានុភាវេនហំ ត្វាទេសាំឧបាទ្យវេ